ទស្សនជនជាទីមេត្រីបានកំពុងអភិវឌ្ឍយ៉ាងខ្លាំងក្លាទិវានេះគឺជាការរំលឹកដល់វិញ្ញាណក្ខន្ធដល់ជនរងគ្រោះជាង 3 លាននាក់ដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យឬហៅថារបបប្រល័យពូជសាសន៍ប៉ុលពតបានអំពាវនាវជាថ្មីដល់បងប្អូនជនរួមជាទាំងអស់ត្រូវការពារសន្តិភាពដែលរកបានដោយលំបាកឲ្យបានគង់វង្សកុំឲ្យរបបដ៏ឃោរឃៅនិងខ្មៅងងឹតនេះត្រឡប់មកទឹកដីកម្ពុជាវិញឲ្យសោះនៅថ្ងៃនេះគឺជាថ្ងៃ